បែមកៅយក2លានដល់2លាន បើនិយាយមិននិយាយលេង និយាយមែនដែរឲ្យមែនដែរស្អែកខ្ញុំឲ្យ4លានទៀតឲ្យមួយថ្ងៃ4លានដល់ ពួកឯងសបោហ៎ពូ ខ្ញុំតើឲ្យ ពួកឯងឲ្យមែនអី ខ្ញុំឲ្យមែនខ្ញុំឲ្យមែនយកចំណងឯណាឲ្យសងគេអីទេឲ្យមែនដែរឲ្យដល់ចិត្តស្មោះ ពួកឯងនៅកាហ្វេពូកាហ្វេបាននេះពូ អឺបាទបាទបាទអូយអឺ មិនផ្លឹកបាននេះពូ បាច់ញើសអូហូញើសស្រក់ញើសម៉ាត់ម៉ាត់ខ្ញុំជីកាត់នឹងរហូតមិនដែលឃើញអណែងចឹង អូតំបើកហ្នឹងអាពូ ចឹង ចា អូហូ ហើយពួកឯងអ្នកនៅម្ដុំហ្នឹងដែរមែន ខ្ញុំនៅចិត្តហ្នឹងតាចិត្តហ្នឹងតា ចិត្តគ្នា ដល់ខ្ញុំជីកាត់រហូតតាមហ្នឹង ហើយកាហ្វេហ្នឹងបើទិញឲ្យមីងមែន មានមីងណាអត់ណានៅនៅអ្នកឯងចឹង ខ្ញុំស្មានតែមានមីងឯតា ដូចនៅលីវហ្នឹងរងឯងនៅលីវហ្នឹង ចា អូហើយអញបើករស់ស៊ីតែម្នាក់ឯង អូខ្ញុំពីរអ្នកម៉ែ អូពីអ្នកម៉ា ចា អូល្អមកតើយើងក្មេងចឹងចេះរស់ស៊ី ចា ហើយរងឯងលក់ដាច់អត់ អឺមិនសូវពូព្រោះដោយសារតែទៅបើកដែរអូ អូចឹងហើយមុខរបរដំបងបងចឹងហើយ ចាហើយអរគុណច្រើនណាស់ពូដែលមកជួយទិញ អូខ្ញុំមិនជួយតែប៉ុណ្ណេះខ្ញុំមករងថ្ងៃមួយថ្ងៃ3ដងក៏បានដែរហើយមកកែមក កែវ5000ពូ 5000ទេ ចា ឲ្យទី50000ម្ដង អូយច្រើនមែនពូ អត់អីយកទៅទុកនេះទៅបងបងបងចឹងអរគុណណាយក50000ម្ដង ចាអរគុណច្រើនពូ ហ្នឹងហើយចាំតិចទៀតមកទៀតឡោ ចាហើយពូ បាទទៅណា ចា អត់ចង់ទៅសោះដល់ចង់រួចកូនហ្នឹងទៅណាពិសីអើយអើពិសី ចា អឺមកនេះកូនអញទៅដកលុយពី LOLC ឲ្យបាន2លានមក ហើយឪដកលុយធ្វើអីទៀតអីមួយរយៈហ្នឹងឪដកលុយញឹកដល់អី អូមានការហ្នឹង ហើយឪស្លៀកពាក់ស្អាតបានមែនចង់ទៅណាទៀតមែន មានស្អាតណាស់អោនៅផ្ទះធម្មតាតា នៅផ្ទះណាឪដែរពាក់អញ្ចឹងទេ ឲ្យទៅហាងខ្វេណា ហើយខាញ់ព្រឹកមិញឪផ្សារកាហ្វេហើយតាហើយមួយថ្ងៃហ្នឹងឪផ្សារប្រហែលកែវ ឥឡូវត2 3កែវឥឡូវមកយកញៀនខ្វេហើយណាមួយមានការងារនៅឡៃហាងខ្វេហ្នឹងផង អូយមួយថ្ងៃតែម្ដងអីបានហើយឪ3កែវច្រើនម៉េះ បើយើងការងាររស់ស៊ីកូនវាគិតគូរនៅហាងខ្វេហ្នឹងហើយទៅដល់ឪតិចមក អីចាំតិចចឹង ដកលឿនលឿនអាចបានទៅជួបអូនវ៉ាន់អូនអូនហើយ រ៉ែបងចា ចាំអូនលក់រាល់ដង អូនណា អូននេះហ៎វ៉ាន់ហ៎ អូកូនខ្ញុំអី អូអូនកូនម៉ាចា ចាកូនខ្ញុំ ម៉ាម៉ានៅក្មេង ចាក្មេងខ្ញុំមានកូននឹងក្មេងដែរណា អឺចាំអូនទៅណាឃើញ អូប្អូននេះ បាទ ទៅពេទ្យ អូយមកអូនឈឺអីគេ គាត់ឈឺគាត់ទៅមើលពោះ អូគាត់ឈឺកាពះម៉ាម៉ាអីចេះចឹងចេះបដ ாய் គាត់ដល់ហូបអីផ្ដេសផ្ដាចឹងខ្ញុំបារម្ភណាម៉ា អត់អីទេធម្មជាតិរបស់មនុស្សស្រីតែប៉ុណ្ណឹងទេអត់អីទេ គាត់ឈឺធម្មជាតិហ៎ ចា ខ្ញុំមកគាត់កើតពះវៀនអីចឹងណា អត់អីទេបានបារម្ភ អីម៉ាឯងនៅក្មេងចឹងបងអូនអាយុប៉ុន្មានហើយ អូប្អូនឆ្នាំហ្នឹង20ឆ្នាំតែ20ឆ្នាំទេ 20ឆ្នាំហ៎ ចា អីទេមិនដឹងនេះ តែបបាកូនខ្ញុំហ៎ចម្លែកហ្មង ណាច់មិនម៉ាក់ តែ20តែស្រឡាញ់តែចាស់ អូនឆ្លាញ់ចា ចាស្រឡាញ់តែចាស់ អីចាចាបាក់ប្រហែលណាស់ខ្ញុំមែន អូអត់ទេចាស់ជាងហ្នឹងទៀតហ៎ ចាជាងនឹងទៀតក៏ឆ្លាញ់ដែរ សក់សស្បែកជ្រួញនិយាយទៅចម្លែកកូនហ្នឹងហ្មង20ឆ្នាំស្លាញ់តែចាស់ឆ្ងល់ឆ្ងល់ ខ្ញុំញិនខឹម ហ៎បងហូបអីឥឡូវ បាទ ហូបអីឥឡូវ អូខ្ញុំថាហូបវេតែលើអីទេមិនបាច់ហូបទេបើប្អូនអត់នៅហង អីមិនអត់ នេះ មិន ញើលុយធីបទុកឲ្យប្អូនមក លុយអី លុយធីបខ្ញុំមកដល់ដងខ្ញុំហូប ធីបទៀត ម្ដងខ្ញុំឲ្យ50000 50000រហូតនេះ អូចិត្តបានណាចឹង នេះប្អូនអត់ត្រួតខ្លួនទុកឲ្យ200,000មក អូយឲ្យច្រើនម្លេះ អត់អីទេប៉ុណ្ណឹង ហើយប្រាំអូនថាម៉េចចឹង ប្រាប់ប្អូនថាបង្ក្រូចបង្ក្រូចចឹង ចាអរគុណណាស់បានមានចិត្តផ្ញើទុកឲ្យអូន បាទអីទេខ្ញុំនេះបាទអូនខ្លាញ់ចាស់មែន ឆ្លាញ់ចាស់មែន អត់ចឹងអត់ទៅខ្ញុំទៅម៉ាក់ណា ចា ហេដូរលេខសម្ងាត់ LOLC មួយសិនលេខសម្ងាត់ចាស់នៅអាស័យវាដឹងឯអត់ខ្ញុំបានប្រាប់កូនអត់ទេកាលហ្នឹងណាដូរចេញមកកត់ទុកសិន ឪ អឺ កំពុងធ្វើអី អូមានធ្វើអីហង វិញ មានធ្វើអី មើល អត់ទេមានធ្វើអីហ្នឹងមានធ្វើអីទេកូននឹងអីគេ ឪឪដូរលេខកូដសម្ងាត់មែន អឺដូរលេខកូដសម្ងាត់ហ្នឹងហើយ ហើយគ្រាន់អញ្ចឹងហ្នឹងតលាក់ខ្ញុំដែរនេះ ចាំមានអី ឪអាសាដូរលេខកូដសម្ងាត់អញ្ចឹងល្អហើយ អោដឹងតា ហើយឪដូរលេខអីគេខ្លះ អោដូរអាខ្លាំងដូចកាគាត់ឯងប្រាប់អោ ចំពោះលេខសម្ងាត់តាឪទោះបីជាយើងបានបង្កើតឈ្មោះប្រើប្រាស់ហើយដាក់លេខកូដសម្ងាត់ដែលខ្លាំងមិនក៏ដោយតែយើងក៏ត្រូវចេះរក្សាលេខកូដសម្ងាត់យើងនឹងឲ្យមានសុវត្ថិភាពបំផុតដែរ ចាស់ឪដឹងទៅរឿងហ្នឹង ចាខ្ញុំដឹងថាឪដឹងតែខ្ញុំចង់ប្រាប់ឪបន្ថែមខ្លះជាទូទៅឪយើងអត់ត្រូវចែកម្លែកឬក៏ប្រាប់ឲ្យអ្នកណាដឹងអំពីឈ្មោះប្រើប្រាស់ឬក៏លេខកូដសម្ងាត់ឬក៏ភីងកូដរបស់យើងជាដាច់ខាត ចាស់ឪមានប្រាប់ណាគេណា ឪអត់ប្រាប់គេមែនប៉ុន្តែនេះអារឿងកត់នៅក្នុងនេះក៏ខ្ញុំចង់ប្រាប់ឪដែរយើងអត់ត្រូវកត់ត្រាឈ្មោះប្រើប្រាស់និងលេខកូដសម្ងាត់របស់យើងនៅលើសភៅលើក្រដាសឬក៏ទីតាំងណាមួយដែលអ្នកដទៃងាយមើលឃើញជាដាច់ខាត អូចាំងឪយល់ហើយកូន ហើយមួយទៀតឪចំពោះលេខសម្ងាត់ណាយើងអត់គួរប្រើលេខសម្ងាត់ដូចគ្នាតែមួយលើគណនីផ្សេងផ្សេងគ្នាច្រើនទេក្នុងករណីយើងប្រើលេខសម្ងាត់ដូចគ្នាអញ្ចឹងឪវាហានិភ័យខ្ពស់ណាតែជនអនាមិកដឹងឬក៏ស្គាល់លេខសម្ងាត់គណនីរបស់យើងណាមួយគណនីផ្សេងផ្សេងដឹងអាបាត់ទាំងអស់ហើយឪអញ្ចឹងបានគេអត់ឲ្យប្រើលេខសម្ងាត់ដូចគ្នាហ្នឹងណា អូឥឡូវឪយល់ហើយកូន ហើយនិយាយរឿងយើងវិញហើយឪដេវលេខសម្ងាត់លាក់លៀមហ្នឹងខ្លាចខ្ញុំដឹងមែន មានណា សង្ស័យតែលួចដកលុយទៀតហើយមើលទៅ មានដកណា ហើយចេះចាំអីលាក់ខ្ញុំទៅអី ឪមានលាក់អី រាល់ថ្ងៃនេះតែងខ្លួនស្អាតស្អាតបលឹមបាត់ទៅកាហ្វេសង្ស័យទៅពេញចិត្តយាយណាទេដឹង មានទៅពេញចិត្តយាយណាពេញចិត្តយាយអាម៉េចមានពេញចិត្តយាយណាទេ ចេះភ័យខ្លាចឪគេបោកចឹងណា អីទេ អីគេចឹងຕົកដាក់ស្រួលមួរត់ទៅមើលបាយតិចសិន មុខប៉ុណ្ណេះឲ្យច្រឡាញ់យាយមិនច្រឡាញ់ក្មេងដែរ ពូកាហ្វេបាន ហ៊ីមិនអីពោះហ៎ធូនៅ អូអត់អីផងពូ គេបារម្ភណា អរគុណច្រើនណាស់ ថ្ងៃក្រោយកុំហូបអីផ្ដេសផ្ដាចេះឡាញ់សុខភាពផង ចាចង់បែបភាសាសិនណាខ្ញុំលួទៅក្រោយបន្តិច ថ្ងៃមុនឃើញម៉ាក់ឲ្យលុយអត់ គាត់ឲ្យតាអរគុណច្រើនណាស់ បាទឆ្ងាញ់ហ្មង តើបង ម៉ាក់ មកថ្ងៃមុនដតឃើញសក់សចឹងឯង តាខ្ញុំឆ្កៅយូរហើយតាសក់ខ្ញុំឆ្កៅយូរហើយសទាំងយូរហើយឃើញអាខ្មៅមុនខ្ញុំលាបថ្នាំតា អូចឹងឯង បាទយាយស្បែកខ្ញុំមិនឃើញតាំងតាំងតែក្នុងជ្រួញទាំងអស់ជ្រួញនេះរត់ខោអញ្ចឹង អូឃើញពីក្រៅតាំងហ្នឹងខាងក្នុងជ្រួញ បាទក្នុងជ្រួញទាំងអស់ ដែលមានក្នុងជ្រួញម៉េចបង តាមអាយុនោះជ្រួញដេចមកឯងថាហ្នឹងមកប្រហែលប្អូនស្រឡាញ់ហ្នឹង អូបើប្អូនតម្រង់ប្អូនខ្ញុំស្រឡាញ់វិញសក់រឿងវាលជាងហ្នឹងទៀតហ៎ សក់វាលជាងហ្នឹងទៀត ចា អូម៉ែអត់ប្រាប់ខ្ញុំឲ្យអស់បើប្រាប់អស់ខ្ញុំជួលគេឲ្យដកចេញអស់បាត់ជួលគេឲ្យដក ចាំមានមកបង នេះឲ្យចាំទឹកចិត្តប្អូនស្រឡាញ់បណ្ដោយឲ្យខុស ចឹងជើងផ្សារចឹង បាទអត់អី ទៅក្នុងសិន បាទបាទម៉ាក់បាទ អូនណា ចាបង ម្នេះនេះលៀន អរគុណច្រើនបង ជុំឲ្យមលៀនអរគុណបងអូន ចា នេះមកយកលុយលុយខ្វេម៉ាន 1លាន 1លាននេះបែមកកៅយក2លានដល់2លាន បើនិយាយមែននិយាយលេ និយាយមែនដែរឲ្យមែនដែរចែកខ្ញុំឲ្យ4លានទៀតឲ្យមួយថ្ងៃ4លានដល់ បងសបោហ៎ពូ ខ្ញុំតើឲ្យ បងឲ្យមែនអី ខ្ញុំឲ្យមែនខ្ញុំមិនយកចំណងអីណាឲ្យសងអីមិនទេឲ្យមែនទេឲ្យដល់ចិត្តស្មោះ បងចិត្តល្អណាស់ មានអីតិចតួចហ្នឹងអីគេ1លានហ្នឹងអត់ចាស្អី អរគុណច្រើនណាពូ ពូអីទេ គេឲ្យលានហៅគេបងខ្ញុំឲ្យ2លានណាហៅបងដែរមក កើតទេ ញ៉ាំអញកើត ម៉ាក់អើយ ចាកូន ម៉ាក់អី ហើយកូន ពូឯងគាត់ឲ្យយើង2លាន អូយចិត្តល្អមែនបង ខ្ញុំឲ្យធីបមក2លានទេមានអ្នកខ្លះឲ្យ1លានទេទៅលើគេគេហងដឹងខ្ញុំឲ្យចិត្តស្មោះដល់ អរគុណណាស់ណា បាទ ម៉ាក់អញ្ចឹងចេះខ្ញុំប្រងទៅប្រឌិតពោះមួយបងតិចហើយបែរចាំមើលទៅពូ ដល់មក ចា អូនឯងមិនទៅមួយគេ ចា អូនមិនទៅមួយគេចា ទៅមួយណាគេណា មិត្តពួយគេ កូនខ្ញុំតងន់ អើយ ហើយទៅបណ្ឌិតពោះឲ្យប្តីជូនទៅហ្នឹង តាអូនដល់មក នៅនោះប្តីអូន ចាប្តី អូនសុំលុយវិញ ហើយវិញខាប់យកវិញណែ លុយខ្ញុំលក់គូប៉ុណ្ណោះប្តីមកដែរមែន ប្តីខ្ញុំ ជាតាណាអូនខ្លាចចាស់មែន។